សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សដែលនិយមសិក្សាស្រាវជ្រាវតាក់ទងទៅនឹងមុខវិជ្ជាការគ្រប់គ្រងអនុទានថ្ងៃនេះជាមួយ Channel ESP Education នឹងនាំអ្នកទាំងអស់គ្នាទៅកាន់ភាគទី11ក្នុងមុខវិជ្ជាការគ្រប់គ្រងអនុទានដែលប្រធានបទមេរៀនថ្ងៃនេះគឺផ្ដោតទៅលើការគ្រប់គ្រងហានិភ័យអនុទានភាសាអង់គ្លេសគេហៅ Credit Risk Management ហើយនេះជាមេរៀនបន្តផ្នែកទី2ណាអូខេដើម្បីកុំឲ្យខាតពេកយើងចូលទៅចំណុចបន្ទាប់ដែលចំណុចនេះនាងខ្ញុំសូមសំណូមពរសូមប្រិយមិត្តជួយចុច Subscribe ជាបណ្ដឹង Channel ESP Education តាមរយៈ App YouTube ក៏ដូចជា Live Facebook Page នាងខ្ញុំ ESP Education ផងដែរអរគុណចឹងយើងចូលទៅកាន់មេរៀននេះគឺជាមេរៀនវីដេអូភាគទី11ក្នុងមុខវិជ្ជាការគ្រប់គ្រងអនុទានតែជាមេរៀនទី2ណាផ្នែកទី2នៃមេរៀនការគ្រប់គ្រងហានិភ័យអនុទានចឹងខ្លឹមសារខ្ញុំនឹងធ្វើការបង្ហាញតាក់ទងនឹងការគ្រប់គ្រងហានិភ័យក្នុងស្ថាប័នហិរញ្ញវត្ថុមួយចំនួនក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2019ជាចំណុចទី1នាងខ្ញុំនឹងធ្វើការបង្ហាញតាក់ទងទៅនឹងចំណាត់ថ្នាក់អនុទានដែលភាសាអង់គ្លេសហៅ Loan Classification ចឹងជាទូទៅចំពោះការផ្ដល់អនុទានដល់អតិថិជនធនាគារនឹងទទួលបានការសងត្រឡប់មកវិញទាំងប្រាក់ដើមនិងទាំងប្រាក់ដើមនិងការប្រាក់ទៅតាមការបរិច្ឆេទដែលបានកំណត់ដោយភាគីទាំងសងខាងនៅក្នុងកិច្ចសន្យាក៏ប៉ុន្តែជាការប្រុងប្រយ័ត្នចំពោះករណីដែលអតិថិជនមានការយឺតយ៉ាវក្នុងការសងត្រឡប់ធនាគារបានធ្វើការចាត់ថ្នាក់សំណុំអនុទានទៅតាមថ្នាក់ដូចខាងក្រោមអញ្ចឹងនៅពេលដែលផ្ដល់អនុទានឬក៏ទទួលអនុទានគឺមានកិច្ចសន្យាច្បាស់លាស់តាក់ទងនឹងកិច្ចសន្យាខ្ចីប្រាក់ថាតើខ្ចីប្រមាណសងពេលណាហើយត្រូវសងប្រមាណអញ្ចឹងយើងត្រូវមានការចែងច្បាប់នៅច្បាប់ជាក់លាក់មួយនឹងការកំណត់កិច្ចសន្យាច្បាស់លាស់មួយរវាងអ្នកខ្ចីនិងអ្នកទទួលកម្ចីណាអញ្ចឹងដែលតម្រូវឲ្យភាគីទាំងសងខាងត្រូវគោរពកាតព្វកិច្ចខ្លួនឯងណាជាភាគច្រើនគឺអតិថិជនគឺគាត់ប្រឈមនឹងបញ្ហាផ្សេងដែលมันអាចរំពឹងទុកបានដែលអាចឲ្យមានការយឺតយ៉ាវក្នុងការសងត្រឡប់ដែលហានិភ័យទាំងអស់នោះត្រូវបានបែងចែកជា4ដែលខ្ញុំបានបង្ហាញក្នុងវីដេអូមុនគឺតាក់ទងទៅនឹងហានិភ័យហិរញ្ញវត្ថុហានិភ័យប្រតិបត្តិការហានិភ័យធុរកិច្ចនិងហានិភ័យព្រឹត្តិការណ៍ផ្សេងនៅក្នុងនយោបាយសេដ្ឋកិច្ចណាអូខេអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ដឹងលម្អិតសូមអ្នកទាំងអស់គ្នាទៅមើលផ្នែកទី1ក្នុងមេរៀននេះដដែលណានៅក្នុងភាគទី10អូខេអញ្ចឹងការបែងចែកចំណាត់ថ្នាក់អនុទាននៅក្នុងស្ថាប័នហិរញ្ញវត្ថុមាន5ទី1គឺបំណុលស្តង់ដារភាសាអង់គ្លេសគេហៅ normal ទី2គឺបំណុលសំទោសគឺហៅបំណុលខ្លំមើលគេហៅ special mention ទី3គឺបំណុលក្រោមស្តង់ដារទី4គឺបំណុលសង្ស័យ doubtful ទី5បំណុលបាត់បង់ឬខូចខាតណាអញ្ចឹងចំណុចខុសគ្នារវាងចំណាត់ថ្នាក់បំណុលទាំងអស់នេះមានដូចតទៅបំណុលស្តង់ដារ normal គឺជាអនុទានទាំងឡាយណាដែលមានការបង់យឺតយ៉ាវចន្លោះមានន័យថាបង់ការយឺតយ៉ាវមិនលើសពី30ថ្ងៃឬគេហៅថាបង់តាន់ពេលវេលាណាបើបង់យឺតគឺមិនលើសមួយខែហើយបំណុលឃ្លាំមើលភាសាអង់គ្លេសគេហៅ special mention គឺជាបំណុលដែលមានន័យថាការបង់យឺតរបស់គាត់មានការហួសកំណត់ចន្លោះពី1ខែទៅក្រោម3ខែណាគឺ89ថ្ងៃណាអូខេហើយបំណុលក្រោមស្តង់ដារ substandard គឺបំណុលមានការបង់យឺតយ៉ាវក្រោមចន្លោះពី3ខែទៅក្រោម6ខែ180ថ្ងៃអញ្ចឹងវា179ថ្ងៃណាហើយទី4គឺបំណុលសង្ស័យ doubtful គឺជាបំណុលដែលមានការបង់យឺតចន្លោះពី6ខែទៅក្រោម1ឆ្នាំគឺមាន359ថ្ងៃណាហើយចុងក្រោយបំផុតគឺបំណុលដែលគេហៅបំណុលបាត់បង់ឬខូចខាត loss គឺជាបំណុលដែលមានការបង់យឺតយ៉ាវលើសមានតែចាប់ពី1ឆ្នាំឡើងទៅគឺ360ថ្ងៃឡើងទៅណាអូខេអញ្ចឹងហើយសង្ឃឹមថាទាំងអស់គ្នាតន់តាក់ទងនឹងប្រភេទអនុទានគឺមាន5ទី1គឺ normal បំណុលស្តង់ដារ normal ក្រោម1ខែបំណុលឃ្លាំមើលចន្លោះពី1ខែទៅ3ក្រោម3ខែបំណុលក្រោមស្តង់ដារ substandard គឺចន្លោះពី3ខែទៅក្រោម6ខែហើយបំណុលសង្ស័យ doubtful គឺចន្លោះពី6ខែទៅក្រោម1ឆ្នាំហើយនឹងបំណុលបាត់បង់ឬ loss គឺចន្លោះមានន័យថាចាប់ពី1ឆ្នាំឡើងទៅមានការយឺតយ៉ាវណាអូខេហើយចំណុចទី2ដែលខ្ញុំធ្វើការបង្ហាញបន្ទាប់គឺតាក់ទងទៅនឹងសមិទ្ធធានធនលើអនុទានណា loan provision អញ្ចឹងក្រោយពីធ្វើចំណាត់ថ្នាក់អនុទានរួចគឺតម្រូវឲ្យធ្វើការកំណត់លើសមិទ្ធធានធនអបរមាដែលមានចំនួន2ប្រភេទដូចជាសមិទ្ធធានធនទូទៅ general provision និងសមិទ្ធធានធនជាក់លាក់ specific provision អញ្ចឹងនៅក្នុងរូបមន្តសមិទ្ធធានធនសរុបគឺស្មើសមិទ្ធធានធនទូទៅបូកសមិទ្ធធានធនជាក់លាក់អញ្ចឹងតើសមិទ្ធធានធនទូទៅនិងសមិទ្ធធានធនជាក់លាក់ជាអ្វីអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំបានបង្ហាញអ្នកនរគ្នាឲ្យតាក់ទងទៅនឹងចំណាត់ថ្នាក់អនុទានណាមាន5គឺ normal special mention substandard doubtful និង loss ដែលខ្ញុំបានបង្ហាញនៅក្នុងចំណុចទី1ណាអញ្ចឹងតាក់ទងទៅនឹងសមិទ្ធធានធនទូទៅ general provision គឺផ្ដោតទៅលើអនុទាន
ធម្មតាឬក៏ហៅអនុទានស្តង់ដារ normal ដែលមានរយៈពេលបង់យឺតក្រោម30ថ្ងៃគឺក្រោម1ខែណាឬក៏អនុទានដែលបង់ទាន់ពេលវេលាគឺមានភាគរយសម្បត្តិធនវាគឺ 1% រូបមន្តសម្បត្តិធនទូទៅគឺស្មើសមបន្តអនុទានជាក់ស្ដែងគុណនឹងភាគរយសម្បត្តិធនទូទៅនោះណាអញ្ចឹងគុណ 1% មកណានេះជារូបមន្តហើយដោយឡែកតកតងទៅនឹងអនុទានចំណាត់ថ្នាក់អនុទាន4ប្រភេទទៀតគឺតកតង special mention substandard doubtful និង loss គឺត្រូវបានចាត់ចូលជាចាត់ចូលក្នុងសម្បត្តិធនជាក់លាក់វិញណាអញ្ចឹងនៅក្នុងអនុទានឃ្លាំមើល special mention គឺចន្លោះពី1ខែទៅក្រោម3ខែគឺមាន 3% ហើយអនុទានក្រោមស្តង់ដារ substandard គឺមានចន្លោះយឺតគឺពី3ខែទៅក្រោម6ខែគឺមាន 20% ហើយអនុទានសង្ស័យ doubtful គឺជាអនុទានដែលមានការបង់យឺតចន្លោះពី6ខែទៅក្រោម1ឆ្នាំគឺ 50% និងអនុទានដែលបាត់បង់ loss គឺមានការបង់យឺតរហូតចាប់លើសពី1ឆ្នាំឡើងទៅគឺមានអត្រា 100% ណាអញ្ចឹងសម្បត្តិធនជាក់លាក់តកតងទៅនឹងរូបមន្តវាគឺស្មើសមទៅអនុទានជាក់ស្ដែងដែលមានហ្នឹងគុណនឹងអត្រាភាគរយសម្បត្តិធនជាក់លាក់អញ្ចឹងមានន័យថាបើវាចំណាត់ចូលនៅក្នុងប្រភេទ special mention គឺយើងគុណឲ្យ 3% ហើយប្រសិនបើវាចាត់ចូលក្នុង substandard គឺ 20% បើចូល doubtful គឺ 50% ហើយបើចូលនៅក្នុង loss គឺ 100% ណាអូខេអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាតន់ហើយខ្ញុំចូលទៅដល់ចំណុចទី3គឺតកតងទៅនឹងអត្រាហានិភ័យអ្នកនរគ្នាប្រហែលជាធ្លាប់ឮពាក្យផាណានៅក្នុងស្ថាប័នដៃធុដូចធនាគារគាត់និយាយផាយូណាអញ្ចឹងផានោះមកពាក្យកាត់ថា portfolio at risk គឺជាអត្រាហានិភ័យនឹងឯងអញ្ចឹងតើអត្រាហានិភ័យត្រូវបានគណនាដោយរូបមន្តដូចអញ្ចឹងខាងក្រោមនេះគឺជារូបមន្តផាភាគរយណាផាអត្រាផាគឺស្មើនឹងសមតុល្យអនុទានជាប្រាក់ដើមខកខាននៅក្នុងកិច្ចសន្យាចែកទៅនឹងសមតុល្យអនុទានជាប្រាក់ដើមសរុបដែលយើងខ្ចីដើមគ្រាគុណនឹង 100% ក្រោយពីយើងគណនាឃើញតម្លៃផាគិតជាភាគរយហើយយើងអាចកំណត់ពីបទដ្ឋានវាតម្លៃគុណភាពអនុទានយើងដូចខាងក្រោមដែលមានទាំងអស់មាន5ចំណុចណាចំណុចទី1ប្រសិនបើផាស្មើនឹង0គឺមានន័យថាការគុណភាពអនុទានរបស់យើងគឺអនុវត្តបានល្អបើវាធំជាង0ទៅ1អនុវត្តអនុទានយើងអនុវត្តបានចំណាត់ថ្នាក់ល្អណាប៉ុន្តែបើ0ល្អណាស់ណាពីធំជាង0ទៅ1មានន័យថាអនុវត្តបានល្អពីធំជាង1រហូតដល់3អនុទានយើងអនុវត្តបានមធ្យមចាប់ពីធំជាង 3% រហូតដល់ 5% អនុវត្តអនុទានរបស់យើងនៅមានចន្លោះខ្វះខាតដែលយើងត្រូវការកែលម្អហើយដល់ពេលផាយើងធំជាង 5% គឺមានន័យថាគុណភាពអនុទានយើងខ្សោយយើងត្រូវមានវិធានការដោះស្រាយអនុទានហើយណាអូខេអញ្ចឹងចូលដល់ឧទាហរណ៍វិញម្ដងឧទាហរណ៍លោកមនីវ៉ាន់ខ្ចីប្រាក់ពីធនាគារចំនួន $5,000 ក្នុងរយៈពេល5ឆ្នាំដល់អត្រាការប្រាក់ 12% ក្នុងមួយឆ្នាំលោកបានខកខានសងរយៈពេល2ខែគណនាអត្រាហានិភ័យរបស់លោកវ៉ាន់ដោយដឹងថាគាត់សងរំលោះប្រាក់ដើមថេរាល់ខែណាអញ្ចឹងប្រាក់ដើមមកគាត់សងថេអញ្ចឹងដំណោះស្រាយតាក់ទងទៅនឹងការគណនាអត្រាហានិភ័យផាកិច្ចភាគរយរូបមន្តគឺស្មើសមតុល្យអនុទានជាប្រាក់ដើមខកខានក្នុងកិច្ចសន្យាចែកទៅនឹងសមតុល្យអនុទានជាប្រាក់ដើមសរុបគុណនឹង 100% មកណាជាការស្រេចអញ្ចឹងខាងលើនេះគឺជាប្រាក់ដើមដែលយើងដែលគាត់សងខកខានក្នុងកិច្ចសន្យាគឺ2ខែហើយខាងក្រោមសមតុល្យអនុទានជាប្រាក់ដើមសរុបគឺមាន$5,000មានគាត់ខ្ចី$5,000ណាអញ្ចឹងអ្វីដែលយើងត្រូវរកគឺខាងលើសមតុល្យប្រាក់ដើមខកខានអញ្ចឹងដោយសារតែសមតុល្យអនុទានជាប្រាក់ដើមសរុបយើងដឹង$5,000សមតុល្យរំលោះប្រាក់ដើមថេគេបានបញ្ជាក់ណាគេបានបញ្ជាក់នៅកន្លែងចំណុចខាងក្រោមថាគាត់សងរំលោះប្រាក់ដើមថេអញ្ចឹងប្រាក់ដើមថេរាល់ខែមានន័យថាប្រាក់ដើមសរុបគាត់$5,000អញ្ចឹងបើយើងចែកទៅគឺថេរាល់ខែមានន័យថាគាត់ចែកនឹង5ឆ្នាំនឹងមកណាហើយគិតជា5ឆ្នាំបែរជាខែមកអញ្ចឹងយើងយក$5,000គុណនឹងចែកនឹង5គុណ12ខែមកយើងឃើញថាក្នុងមួយខែក្នុងរយៈពេល5ឆ្នាំហ្នឹងគាត់សងរំលោះដើម$83.33ក្នុងមួយខែអញ្ចឹងបើគាត់បង់ខកខាន2ខែអញ្ចឹងវាស្មើនឹងនេះ$83.33ហ្នឹងគុណនឹង2ដងមក2ខែមកស្មើនឹង$166.66ណាអញ្ចឹងផាកិច្ចភាគរយស្មើនឹងសមតុល្យអនុទានជាប្រាក់ដើមខកខានក្នុងកិច្ចសន្យាចែកនៅសមតុល្យអនុទានជាប្រាក់ដើមសរុបគុណនឹង 100% អញ្ចឹងយើងអាចឃើញអនុវត្តជាលេខមកតម្លៃផាគឺស្មើនឹង$166.66ចែក$5,000គុណនឹង 100% ស្មើនឹង 3.33% អញ្ចឹងដល់យើងឃើញថាតម្លៃផាវាស្មើនឹង 3.33% នោះយើងមើលទៅក្នុងការវាតម្លៃថាវាស្ថិតនៅក្នុងការអនុវត្តមានកង្វះខាតណាអញ្ចឹងផាមាន0ល្អណាស់0ទៅ1គឺធំជាង0ទៅ1គឺល្អធំជាង1ដល់3គឺមធ្យមដល់ពេលធំជាង3រហូតដល់5គឺចូលដល់ក្នុងការអនុវត្ត
កង្វះខាតត្រូវការកែលម្អហើយនៅចុងក្រោយធំជាង5គឺយើងចាត់វិធានការមានខ្សោយអញ្ចឹងនេះមិនទាន់ដល់ដំណាក់កាលខ្សោយប៉ុន្តែស្ថិតនៅក្នុងការអនុវត្តឥណទាននៅមានកង្វះខាតដែលត្រូវឲ្យមានការកែលម្អមានន័យមន្ត្រីឥណទានត្រូវចុះតាមដានចាប់ផ្ដើមឲ្យកំណត់ចំណាត់ការបដើហើយណែនាំគាត់ជំរុញឲ្យគាត់រមដោះស្រាយផ្សេងណាកុំឲ្យវាហួសពេលវេលាហើយឥណទាននេះខកខានរយៈពេល2ខែអញ្ចឹងយើងដឹងហើយប្រភេទចំណាត់ថ្នាក់ឥណទានគឺឥណទានមាន5ទី1គឺ normal ក្រោម1ខែ special mention ក្រោមសំទោស normal ឥណទានស្តង់ដារ normal គឺក្រោម1ខែ special mention គឺចាប់ពី1ខែក្រោម3ខែអញ្ចឹងនេះវាស្ថិតនៅរយៈពេល2ខែអញ្ចឹងវាស្ថិតនៅក្នុងចំណាត់ថ្នាក់ឥណទានឃ្លាំមើលហើយ special mention ណាអូខេអញ្ចឹងអត់មានការលំបាកទេហើយសង្ឃឹមថាប្រិយមិត្តទទួលយកបាននៅក្នុងចំណុចមេរៀនដែលខ្ញុំបានបង្ហាញនេះហើយកុំភ្លេចណាជួយចុច subscribe ឬជាកណ្ដឹង channel ESP Education ដែលនេះខ្ញុំបានបង្ហាញនេះផងហើយដើម្បីទទួលបាននូវវីដេអូល្អៗតាក់ទងភាសាអង់គ្លេសគណនេយ្យកុំព្យូទ័រនិងគណិតវិទ្យាណាជួយចុច subscribe ឬជាកណ្ដឹង channel ESP Education ដើម្បីទទួលបានវីដេអូល្អៗហើយ ESP Education នេះខ្ញុំក៏មានបើកវគ្គសិក្សាភាសាអង់គ្លេសគណនេយ្យកុំព្យូទ័រនិងគណិតវិទ្យាដែលទំនាក់ទំនងតាមលេខទូរស័ព្ទ012289363ជាលេខអាទិភាពណាទាំង Telegram ក្តីប៉ុន្តែប្រសិនបើអ្នកនរគ្នានៅឆ្ងាយមិនអាចធ្វើការសិក្សាបានសូមsubscribe ឬជាបណ្ដឹង channel ESP Education មកនាងខ្ញុំនឹងបែងចែកចំណេះដឹងតាមរយៈ YouTube នឹងតែម្ដងណាព្រោះខ្ញុំបើកតាកន្លែងមួយចំនួនតែប៉ុណ្ណោះឯងអូខេអរគុណហើយក៏សូមអភ័យទោសរាល់កំហុសឆ្គងក្នុងការបកស្រាយបើសិនបើមានកន្លែងណាលើសលួសខុសអីសូមខន្តីអភ័យទោសនាងខ្ញុំផងដោយសារតែពេលវេលាមានកំណត់ហើយខ្ញុំមានពេលខ្លីៗប៉ុណ្ណឹងទេអញ្ចឹងសង្ខេបហើយសូមអរគុណចំពោះការយកចិត្តទុកដាក់បាយបាយជួបគ្នានៅវីដេអូក្រោយៗ